बुद्धं शरणं गच्छामि धम्मं शरणं गच्छामि संघं शरणं gच्छामि សូមនមស្ការពុទ្ធកណាគុំចាស់គ្រប់អង្គចម្រើនពរញោមញាតពុទ្ធបរិស័ទពលសប្បុរសជនក្នុងក្របប្រទេសញាតិញោមតាមបណ្ដាញសង្គម Facebook ញាតិញោមហើយនេះជាថ្ងៃទី1នៃការចាប់ផ្ដើមធ្វើនៅព្រះពុទ្ធរូបត្រង់បាតញាតិញោមព្រះពុទ្ធត្រង់បាតដែលបានធ្វើនៅសម្រាប់តម្កល់នៅក្នុងទីអារាមវត្តពុទ្ធជូតហើយវន្តត្របាត់កៅនេះពោហើយកម្រងនៃការកសាងនេះគឺចំនួន100អង្គតាមកម្រងពោហើយដូច្នេះហើយខ្ញុំកណាត់មកភាពមានការខ្វះខាតបច្ច័យសម្រាប់សម្ភារៈទិញសម្ភារៈសម្រាប់ថ្លៃឈ្នួលជាងខ្លះដូច្នេះហើយសូមពៀវនាវញាតិញោមពុទ្ធបរិស័ទប៉ុណ្ណោះសប្បុរសជនអាចទៅរកជាស៊ីម៉ង់តាមសទ្ធាជាខ្សាច់ក្បានញាតិញោមអាចចូលរកជាវដាច់មួយអង្គពីរអង្គក៏តាមតិចិត្តសទ្ធារបស់ញោមញាតិកណាគុំចាស់គ្រប់អង្គប៉ុន្តែអូហើយដោយតម្លៃមួយព្រះអង្គតម្លៃ$60,000រៀលឬក៏$150ញាតិញោមអាចជាមួយព្រះអង្គពីរអង្គ3អង្គក៏តាមសទ្ធាជាមួយព្រះអង្គក៏តាមសទ្ធាជាថ្លារបស់ញោមញាតិកណាគុំចាស់គ្រប់អង្គផងដែរសូមអនុមោទនាबुद्धं शरणं गच्छामि धम्मं शरणं गच्छामि संघं शरणं गच्छामि